នៅវិញ្ញាណកលាញយោចាមនីបោសកណលសតោបាបាកោតោសកណាតាតាំពោទាយាវេកធម្មាយាវេកសង្ឃានពាវេនមនីសមេតោខាបាតាយនតោខាបយាបាតាយនបយាសោកាបាតាយនិសោកាអង្គសពេវិបញ្ញោអេតវតាយអមេសម្បតាំងបញ្ញសម្បទាំងបានសតិយាទានណានិតានសាទិសីលង្រខានសម្បទាភាវនាព្រតាអនុកេខានទេវតាងតាសាពេពុទ្ធិវលាបតតាយាមបលាំងរន្តាណយតេចេនរខង្គន្ធាមេតាព្រះសោហាការណិកោនិថោតាយសវបាណានកោរេធ្វាបារមីសាភិបតតោសំពោតិមោតមង្ហេតេនតាចវៃចេណោទេតិយមេកលានិយន្តោពោធិយមោលេតាចានានន្ទវតោអេវង្វង្វជយោហោវជយាមេកលាបរាយតបាលលង្កេសៃសេវតោបាមករេវសេកេសាពពតិណាងអត្យបតតោបមរទេសនាខតាំងសមេកលានសមភិតាំងសហតតាំងសកណោតាចសយាខាងប្រាំបចារៃសមញ្ញាគិណាងកាយកម្មាវាចាកម្មាបតេកណាងបតេកណាងលោកកម្មាបណៃទីទេវតេកណាងបតេកណាងកាត្វាងលបន្តតេបតេកេណេ